ពូកែឆ្នៃគូអសសើកូនខ្មែរម្នាក់យកសម្បកកង់ឡានម៉ូតូចាស់ចាស់លែងមានប្រយោជន៍ឆ្នៃចិនជារូបផ្លៃផ្លែកស្អាតឥតខ្ចោះលោកស៊ុនស៊ីណិតអាយុ34ឆ្នាំជាម្ចាស់សិប្បកម្មកែច្នៃកង់ឡានម៉ូតូនិងលក់ផ្ការស់នៅក្នុងភូមិគោកលុនឃុំជប់បរីស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យមានគំនិតច្នៃប្រឌិតដោយយកសម្បកកង់ឡាននិងកង់ម៉ូតូចាស់ចាស់មកផលិតជាឧបករណ៍សម្រាប់តាំងលម្អនិងប្រើប្រាស់ច្នៃចេញជារូបរាងប្លែកប្លែកស្រស់ស្អាតដូចជារូបសត្វតោរូបសត្វគោព្រៃសត្វហង្សសត្វសេះរូបឡានម៉ូតូរថក្រោះយន្តហោះផើងផ្កានិងផលិតផលផ្សេងៗទៀតសម្រាប់តាំងលម្អតាមហាងគេហដ្ឋានសាលារៀននិងរមណីយដ្ឋានជាដើមខណៈដែលបច្ចុប្បន្នការកែច្នៃដោយដៃបែបនេះមិនសូវមានអ្នកផលិតនោះឡើយម្ចាស់សិប្បកម្មកែច្នៃកង់ឡានម៉ូតូវ័យ34ឆ្នាំលោកស៊ឿនស៊ីណិតបានប្រាប់សប្បាយឲ្យដឹងថាជារឿងសំខាន់បំផុតនិងជាចលករជំរុញឲ្យលោកចាប់ផ្ដើមកែច្នៃឧបករណ៍និងសម្ភារៈទាំងនេះឡើងគឺជាការបន្តឆន្ទៈនិងស្នងមរតកច្នៃប្រឌិតនេះពីឪពុករបស់លោកផ្ទាល់ដោយសារឪពុករបស់លោកចាប់ផ្ដើមធ្វើមុខរបរនេះទើបលោកចង់ស្នងនិងបន្តគោលដៅរបស់ឪពុកដោយបោះបង់ចោលការងារដែលទទួលបានប្រាក់កម្រៃខ្ពស់សុខចិត្តមកចាប់យកមុខរបរមួយនេះលោកបន្តទៀតថាលោកបានចាប់របរកែច្នៃសម្បកកង់ឡាននិងម៉ូតូទៅជាផលិតផលតាំងលម្អនេះអស់រយៈពេលជាង1ឆ្នាំមកហើយដើម្បីបានប្រាក់កម្រៃផ្គត់ផ្គង់ជីវភាពចូលរួមកិច្ចការកាត់បន្ថយកាកសំណល់ជួយផ្ដល់ការងារដល់ពលរដ្ឋក្នុងសហគមន៍ក៏ដូចជាការរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមនិងបរិស្ថានទន្ទឹមនេះលោកក៏បានបញ្ជាក់ផងដែរថាសិប្បកម្មកែច្នៃកង់ឡានម៉ូតូនេះគឺលោកបានជួលកូនជាងចំនួន6ទៅ10នាក់ដែរដោយបានប្រមូលទិញសម្បកកង់ឡានពីតំបន់ផ្សេងនេះក៏ជាការបង្កើតមុខរបរថ្មីបន្ថែមទៀតដល់ប្រជាពលរដ្ឋនៅក្នុងភូមិដើម្បីកាត់បន្ថយការចំណាកស្រុកផងដែរលោកបន្តថាសម្រាប់ផលិតផលកែច្នៃដោយដៃនេះលោកផ្ដោតយកសម្បកកង់ឡាននិងកង់ម៉ូតូមកផលិតនិងបានសម្រិតសម្រាំងយកគុណភាពជាចម្បងលោកចាប់យករបរនេះដោយសារតែការស្រឡាញ់ហើយលោកបានខិតខំសិក្សាស្វែងយល់ពីបច្ចេកទេសផលិតឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសណាមួយលោកសង្កេតឃើញថានៅពេលបច្ចុប្បន្ននេះការកែច្នៃផលិតផលតាំងលម្អដោយដៃមិនសូវមានអ្នកផលិតណាមួយគឺអាចជួយកាត់បន្ថយផ្នែកបរិស្ថានផងនិងដើម្បីបំពេញតម្រូវការផ្គត់ផ្គង់ក្នុងខេត្តនិងនាំចេញទៅលក់នៅតាមរាជធានីនិងខេត្តផ្សេងៗទៀតខណៈដែលមានអតិថិជនខ្លះបានចុះទៅកម្មង់ដល់សិប្បកម្មតែម្ដងលោកស៊ុនស៊ីណិតបញ្ជាក់ផងដែរថាចំពោះឧបករណ៍និងរូបសត្វនីមួយៗដែលលោកកែច្នៃរួចគឺត្រូវការជាង3ទៅ4នាក់ត្រូវចំណាយពេលយូរប្រមាណចន្លោះពី4ទៅ5ថ្ងៃទើបធ្វើរួចរាល់រីឯតម្លៃវិញអាស្រ័យទៅលើម៉ូតទំហំនិងការកម្មង់របស់អតិថិជនដោយម៉ូតខ្លះគឺចន្លោះពី200ទៅ500ដុល្លារផងដែរម្ចាស់សិប្បកម្មរូបនេះបានប្រាប់ពីថាលោកមិនមែនជាសិប្បកម្មចម្បាំងរាល់ការច្នៃប្រឌិតរបស់លោកផ្ដោតលើគុណភាពមានគ្រឿងត្រឹមត្រូវច្នៃប្រឌិតឡើងដោយយកចិត្តទុកដាក់ខ្ពស់សម្រិតសម្រាំងទើបទទួលបាននូវការចាប់អារម្មណ៍គាំទ្រទាំងក្នុងនិងក្រៅស្រុកពិសេសមានបរទេសចាប់អារម្មណ៍ច្រើននិងរហូតដល់ប្រទេសជិតខាងចង់ទំនាក់ទំនងទិញទៅក្រៅប្រទេសផងដែរជាមួយគ្នានេះលោកបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមចូលរួមជួយគាំទ្រផលិតផលខ្មែរដែលខ្មែរយើងផលិតបានដើម្បីជាការលើកទឹកចិត្តដល់ប្រជាជនដែលបានផលិតរួមទាំងចូលរួមថែរក្សាធនធាននិងបរិស្ថានផងដែរលោកថាទោះមិនទិញក៏អាចចូលរួមថតរូបលេងទុកជាការលើកទឹកចិត្តដល់អ្នកច្នៃប្រឌិតដែរហើយលោកនឹងបន្តកិច្ចការនេះដោយច្នៃបង្កើតអ្វីដែលថ្មីបន្ថែមទៀតដើម្បីបង្ហាញដល់បរទេសថាខ្មែរយើងពិតជាមិនធម្មតាមានសមត្ថភាពអាចកែច្នៃសម្ភារៈដែលទាក់ទាញប្លែកៗជាច្រើន។